បាទយើងទៅមើលគណនីរបស់នាយកអញ្ចឹងយើងចូលទៅកន្លែងវត្តមានបាទវត្តមានគ្រូបាទអញ្ចឹងយើងឃើញនេះតគ្រូអេងសុងជ្រៃឧត្តម1 កយឺតអញ្ចឹងយើងធ្វើមកទៀតគឺលោកនាយកចូលទៅកន្លែងការឯកភាពវត្តមានបាទអញ្ចឹងយើងអនុម័តឲ្យគាត់ចូលអត់ម៉ោង11យប់ហ្នឹងបាទបើមិនទេយើងចុចបដិសេធអញ្ចឹងគាត់អវត្តមានអញ្ចឹងបើយើងអនុម័តគាត់អញ្ចឹងអនុម័តមកយើងចូលទៅកន្លែងវត្តមានរបស់គាត់បាទកន្លែងនេះយើងអាចដូរខ្ញុំសូមបោះបង់តិចសិនខ្ញុំមើលកន្លែងនេះម្ដងទៀតបាទអញ្ចឹងកន្លែងនេះដោយសារតែយើងចុះពេលយប់អញ្ចឹងវាអត់ឲ្យទេវាឲ្យយឺតតែបើយើងចង់ថាចង់ដាក់គាត់យឺតហ្នឹងក៏យឺតដែរតែយឺតហ្នឹងអត់វត្តមានទេលោកគ្រូកន្លែងយឺតណាបាទកន្លែងយឺតហ្នឹងឲ្យអនុម័តតតអ្នកសុំច្បាប់ឥឡូវខ្ញុំឧទាហរណ៍មួយទៀតគឺលោកគ្រូយិនសានមួយខអញ្ចឹងយើងសាកទៅលោកគ្រូយិនសានទៅបាទគណនីដូចគ្នាអញ្ចឹងខ្ញុំទៅចាក់ចែងគណនីនេះខ្ញុំចូលទៅគណនីរបស់លោកគ្រូយិនសាននេះហើយយើងវាយមក teacher add 1 2 3ហើយយើងចូលប្រព័ន្ធបាទយើងចេញបែបនេះបាទយើងចុចត្រេ3យើងចូលវត្តមានយកវត្តមានផ្ទាល់ខ្លួនហើយយើងចុះវត្តមានបាទនេះពេលព្រឹកមកយឺតអញ្ចឹងយើងដាក់ថាមិនស្រួលខ្លួនបាទមិនស្រួលខ្លួនrồi hếtលោកគ្រូចុចថាបញ្ជូនបាទប៉ុណ្ណឹងនេះគេថា your attendance is awaiting ពី approve ចេញពី director បាទអញ្ចឹងយើងទៅនាយកអញ្ចឹងយើងចេញមកយើងចូលទៅវត្តមានមកបាទវត្តមានគ្រូនេះអញ្ចឹងយើងឯកភាពមកអញ្ចឹងយើងដាក់ថាបដិសេធបាទអញ្ចឹងលោកគ្រូចុចបដិសេធអញ្ចឹងកន្លែងវត្តមានគ្រូនេះគឺមានន័យទៅទេអញ្ចឹងគឺស្មើនឹងអវត្តមានបាទឬក៏យើងមានសិទ្ធិដល់ម៉ោងអត់ឃើញគាត់ចុះទេយើងដាក់ថាអវត្តមានអញ្ចឹងយើងរកបានថាគាត់អវត្តមានបាទយើងអាចដោះដូរបានអានឹងគណនីយុបាទដូរអាចជាវត្តមានក៏បានឬក៏ដូរដាក់ថាសុំច្បាប់បាទប៉ុន្តែនៅក្នុងគណនីរបស់គ្រូយើងអាចសុំច្បាប់ថាមូលហេតុអីបាទបន្ទាប់ហើយលោកគ្រូរួចមួយឆ្នាំរួចមួយខែមួយឬក៏មួយថ្ងៃលោកគ្រូអាចនាំចេញម្ដងមួយថ្ងៃបាទហើយចេញជា Excel លោកគ្រូបើកមកនេះបាទចេញខែមករាអីថ្ងៃហ្នឹងទៅតែនេះតារាងមិនទាន់ធ្វើហើយទេបាទអញ្ចឹងយើងចូលទៅគណនីរបស់គ្រូនឹងដែរតើតើចុះវត្តមានសិស្សគ្រូគ្រាន់តែចុចលើសិស្សមកបាទវត្តមានសិស្សបាទចុចលើវត្តមានសិស្សយើងហៅឈ្មោះសិស្សសៅកញ្ញាមកដែរមកចុចវត្តមានមកបាទសំណាងកែវមនីផាត់មាយឺតដាក់យឺតមកបាទមូលហេតុអីលោកគ្រូទៅសេអសបញ្ជាក់មកពេកខអញ្ចឹងទៅបាទប៉ុណ្ណឹងមកបាទអឿនគឹមលីមកអញ្ចឹងមកចុះវត្តមានបាទអញ្ចឹងមកបាទយើងហៅស្រួលលោកគ្រូរួចហើយដល់ខែយើងចុះវត្តមានជាមួយសិស្សយើងបាទអញ្ចឹងមកបាទថាប៉ុណ្ណឹងចុះហើយលោកគ្រូចុចរសារទុកមកបាទអញ្ចឹងយើងអាចកំណត់ទាញចេញក្នុងថ្ងៃហ្នឹងនាំចេញមកទីជា Excel យើងនាំចេញបាទអញ្ចឹងឲ្យទាញចេញហើយយើងត្រូវការរសារទុកបាទអញ្ចឹងឲ្យទាញបានហើយអញ្ចឹងយើងអាចបើកមើល attendance វត្តមានយើងបាននេះឃើញទេលោកគ្រូថ្ងៃ12អញ្ចឹងដល់ខែយើងទាញចេញមកវារត់តាមនឹងឲ្យអស់អូតូម្ដងប៉ុន្តែលោកគ្រូឆ្ងល់ថាមិនក៏អត់តន់រាប់ដោយសារតែ
វានៅមានថ្ងៃបន្តចូលទៀតនៅក្នុងខែហ្នឹងបាទខ្ញុំសូមបិទបាទអញ្ចឹងនេះជារបៀបចុះវត្តមានសិស្សហើយនឹងគ្រូហើយ QR code យើងចុចលើបែបហ្នឹងមកនេះជា QR code របស់សិស្សបាទរបស់សិស្សហ្នឹងករណីរបស់គ្រូណាគ្រូបាទករណីរបស់គ្រូអញ្ចឹងករណីរបស់គ្រូមានជារបាយការណ៍យើងមានទីបញ្ជីហៅឈ្មោះជីវត្តមានសិស្សបញ្ជីទិន្នន័យសិស្ស BMI ហ្នឹងក៏មានដែរលោកគ្រូបាទ BMI បានមកពីណា BMI តតែលោកគ្រូវាយនៅក្នុងប្រព័ន្ធអាថ្មីមកបានវាចេញកំណត់មកយើងទាញយកជារបាយការណ៍តែម្ដងអញ្ចឹងគឺសម្រាប់គ្រូមានតែប៉ុណ្ណឹងទេឯផ្ទាំងគ្រប់គ្រងព័ត៌មានឬក៏គេហៅថា dashboard ហ្នឹងគឺបង្ហាញថាថ្នាក់រៀនហ្នឹងមានប៉ុន្មានសិស្សប្រហែលអីមែនបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណនិងសូមជម្រាបលា